គួរគឺឆ្ងាញ់តែហ្មង មានតែមួយទេអូ OK នេះគឺជាត្រីដែលឆ្អិនហើយយើងធ្វើការដាក់វាទៅលើស្លឹកចេកហើយស្លឹកចេកនេះគឺកាត់ចេញពី farm គឺជាចេកធម្មជាតិពិតពិត ធ្វើការ ធ្វើការវា OK ហើយចេកនឹងស្លឹកចេកនឹងដែរគឺថាអូយឈប់បាំង គឺថាលៀង ត្រូវបានកាត់ដោយកញ្ញាគ្រប់គ្រងហាងបច្ចេកទេសលាងសម្អាតត្រីនិងសម្លាប់ត្រីហើយកញ្ញាក៏បានយកលះបង់ នៅផ្ទះបងសំណឹកទាំងពីរ លះបង់នៅកសែងបងករបស់ខ្លួនយកមកជូតដែរចា ខ្លួនដល់បងស្អែកអត់អីទេ OK ពួកបើសាច់បងកនោះវាអត់ កសែងបងកនោះមិនដឹងថាជាប់ក្អែប្រហែលតោនទេចា ណែលាងអានេះយើងដាក់ជីទៅស្អាត អូហូជប់សិនជប់សិនយើងមានកំណត់ឆ្នៃប្រឌិតថែមទៀតចាអូហូកញ្ញាស្រីមុំនឹកឃើញកំណត់ឆ្នៃប្រឌិត ឡូវហ្នឹងដែលយើងយើងបាត់មកកាមេរ៉ាហ្នឹងមិនបានហូបឆ្ងាញ់មក អូយអត់កើតទេអាពេលឥឡូវសូមបង្ហាញរូបថតឲ្យហើយដល់ពេលញ៉ាំអត់បានថតទេចា ចាចា ព្រោះថាមមាញឹកខ្លាំងណាស់ អ្វីនេះគឺឆា អូអ្វីដែលយើងមិនអាចបំភ្លេចបានអ្វីដែលសំខាន់បំផុតនោះនៅគឺថាយើងមានស្បាយដល់ចំនួនទៅ2ដបឯណោះ ចាយើងនៅនិយាយនឹងទៅចាបែកអស់ហើយ អញ្ចឹងសរុបមកវិញថាកម្មវិធីថ្ងៃនេះពិតជាអធិកអធមនឹងមានភ្ញៀវចូលរួមយ៉ាងច្រើនកកកយើងក៏លេចមើលថា